បាទហ្នឹងហើយបងប្អូនណាខ្លះដែលមានបញ្ហាក្នុងការធ្វើវីដេអូតែម្ដងម្ដងគឺការផ្ទាំងក្រោយបងមើលនេះគឺនេះគឺកន្លែងដែលខ្ញុំធ្វើការបាទយើងធ្វើការយើងឆ្លៀតពេលហ្នឹងហើយដោយសារផ្ទាំងក្រោយរបស់យើងគឺវាមិនល្អអញ្ចឹងបងប្អូនយើងមានវិធីណាខ្លះដែលយើងអាចធ្វើផ្ទាំងក្រោយនេះឲ្យវាបាត់បាត់ហ្នឹងហើយតោះបើអញ្ចឹងបើសិនជាបងប្អូនណាដែលគាត់មិនទាន់ចេះធ្វើទេបងប្អូនអាចមើលនៅវីដេអូរបស់ខ្ញុំនេះបាននេះគឺយើងធ្វើការ post ដោយការយើងធ្វើ reel បាទហ្នឹងហើយវីដេអូខ្លីៗបាទតោះយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងជំហានដំបូងយើងចូលមកក្នុង app Facebook របស់យើងមកណាបាទហ្នឹងហើយ នេះបន្ទាប់មកទៀតហ្នឹងគឺយើងមើលឃើញអានេះទេបាទហ្នឹងហើយ create reel បាទយើងធ្វើការ post reel បាទហ្នឹងហើយចុចនេះមកបាទហើយក៏បន្ទាប់មកទៀតយើងមើលខាងលើបាទខាងលើនេះយើងធ្វើការជ្រើសរើសបាទយើងជ្រើសកន្លែង video screen នេះបងប្អូនអរនេះយើងយើងធ្វើការចុចនេះមកបាទនេះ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 មើលអូនមើលនេះនេះនេះហឹមបន្ទាប់មកទៀតយើងចុចនេះមក allow មកបាទហ្នឹងហើយចុចនេះមកហ្នឹងហើយបាទចុចនេះទៀតមកនឹងចេញមុខរបស់យើងដល់សោះសង្ហារបស់យើងហើយបាទឥឡូវយើងបងមើលក្រោមនេះក្រោមនេះ ខាងក្រោមនេះយើងអាចធ្វើការអាចជ្រើសនៅផ្ទាំងក្រោយរបស់យើងគឺបែបណាក៏បាននេះយើងចុចរើសមកនេះគឺបែបនេះគឺយើងដូរយើងដោយស្វ័យប្រវត្តិតែម្ដងបាទហ្នឹងហើយនេះបាទអានេះចំណុចនេះគឺយើងអាចធ្វើការជ្រើសបានណាបងអស់នេះណាហើយក៏ម្យ៉ាងវិញទៀតយើងអាចធ្វើការជ្រើសជ្រើសរើសដែលនៅក្នុងទូរស័ព្ទរបស់យើងបានហ្នឹងហើយយើងធ្វើការចុចចំចំកន្លែង camera roll បាទហ្នឹងហើយ camera roll បាទហ្នឹងហើយចុចនេះមកបាទយើងអាចធ្វើការជ្រើសរូបនៅនៅរូបភាពក៏បានរូបវីដេអូរបស់យើងក៏បានដែរដាក់ផ្ទាំងក្រោយរបស់យើងណាបាទហើយយើងធ្វើការរើសវីដេអូនេះចុះបាទហ្នឹងហើយ នេះណាទាំងក្រោយបែបនេះគឺវាមានភាពស្រស់ស្អាតជាងពីមុនពីមុននៅខាងក្រោយរបស់ខ្ញុំហ្នឹងគឺវាយ៉ាប់គឺមានតែដែនតែរោងចក្របាទតែរោងចក្របើអញ្ចឹងបន្ទាប់ពីយើងជ្រើសរើសវារួចរាល់ហើយយើងចុចនេះខាងលើនេះខាងលើនេះអូនមើលនេះនេះលើនេះគេដាក់ដានបាទហ្នឹងហើយតរួចរាល់ហើយយើងធ្វើការចុចមកយើងហ្នឹងហើយយើងចង់និយាយអីក៏និយាយទៅវីដេអូរបស់យើងចង់និយាយអីក៏និយាយទៅហ្នឹងហើយគឺផ្នែកឯងបាទហ្នឹងហើយហើយក៏បន្តមកទៀតនោះគឺយើងធ្វើការចុច next បាទហ្នឹងហើយចុច next ហ្នឹងហើយយើងធ្វើការជ្រើសរើសចំណងជើងឬក៏ដាក់ hashtag អីត្រឹមត្រូវហើយយើងធ្វើការ post អីមកនេះនេះ ឡើងពណ៌ខៀវៗនេះហ្នឹងហើយគឺការ post ទៅជាការស្រេចបាទហ្នឹង OK អញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងឯងបាទហ្នឹងហើយហើយក៏បើសិនជាបងប្អូនដែលគាត់មើលហើយគាត់ថាមានប្រយោជន៍បងប្អូនជួយចុចមេដៃមេជើងឲ្យម្នាក់មួយផងបាទ។